បានជម្រាបបងប្អូនថាខ្ញុំគ្មានគម្រោងទេពីឥឡូវរហូតដល់ខ្ញុំស្អែកនឹងធ្វើដំណើរឡប់ទៅផ្ទះវិញទៅដល់ផ្ទះថ្ងៃ5ថ្ងៃ6បានចាប់ជួបបងប្អូនប៉ុន្តែពីព្រឹកមិញនេះខ្ញុំស្ដាប់វិទ្យុផងមើល Facebook មកផងទៅដូចជាអត់យ៉ាងដែរអត់ដែរយើងនិយាយពី Facebook Facebook នឹងមាននិយាយច្រើនដែរពីដំណឹងបុរដ្ឋថៃឬក៏កូម៉ាថៃ13អ្នកនោះបានបង្ហាញថាបានរកឃើញហើយនៅរស់រានមានជីវិតទេប៉ុន្តែមិនទាន់បានយកចេញមកឲ្យយើងបានឃើញទាំងអស់គ្នាទេតែគ្រាន់បញ្ជាក់ថានៅមានជីវិតរស់នៅឡើយទេរកឃើញហើយនេះមិនបញ្ហាទេហើយបើសិនជាយើងយកករណីនឹងមកធ្វើការប្រៀបធៀបនឹងករណីខ្មែរយើងដែលរងគ្រោះបែបនឹងឬក៏លើសពីនឹងទៅទៀតមានពេលខ្លះនោះដែលរបៀបគ្នាយើងយកករណីមួយដែលពលទឹកនៅកំពង់ចាមនិងមណ្ឌលគិរីរយៈកាលមួយខែពីមុនកន្លងទៅនេះលោកមណោះឥឡូវនេះហាក់ដូចជារដ្ឋាភិបាលមិនទាន់បានបង្ហាញឲ្យឃើញជាដុំកំភួនបញ្ជាក់ឲ្យច្បាស់លាស់ពីមូលហេតុហើយនឹងការការពារកុំឲ្យមានទៅមុខទៀតប៉ុន្តែអ្វីដែលយើងគ្មានសង្ឃឹមទៅលើរដ្ឋាភិបាលនោះការកើតឡើងបែបនេះដែរទៅលើកម្មកកាត់ដេដែលមានការដួលសន្លប់តគ្នារាប់10 20 30អីយ៉ាងទៅមួយខែពីរខែម្ដងមួយខែពីរខែម្ដងរដ្ឋាភិបាលបានអដែងចាត់ភ្នាក់ងារទៅពិនិត្យពីអីចឹងប៉ុន្តែអត់មានបង្ហាញអាហេតុផលបង្ហាញហេតុផលមកឲ្យច្បាស់ថាវាជាស្អីទេកើតពីរឿងអីទេនេះឲ្យច្បាស់លាស់ហើយការពីដោយរបៀបណាទៅមុខទៀតអត់ហើយមកបណ្ដាលដល់ដូចវែកចោលអញ្ចឹងភាពទទួលខុសត្រូវរវាងរដ្ឋាភិបាលខ្មែររាជរដ្ឋាភិបាលខ្មែរយើងនិយាយពីរដ្ឋាភិបាលនិងស្ដេចផែនដីរបស់ខ្មែររដ្ឋាភិបាលរាជរដ្ឋាភិបាលអដែងណាថៃជាមួយនឹងមហាក្សត្រថៃយើងមើលឃើញមេងដីការគ្រប់គ្រងទៅលើប្រជារាស្ត្រប្រជាពលរដ្ឋហ្នឹងគឺខុសគ្នាមេងដីមកហើយបើយើងនិយាយថាយើងលើកតម្កើងតែជនជាតិគេវាយបន្ថោកបន្ទាបជនជាតិឯងអ្នកដឹកនាំជាតិឯងប៉ុន្តែខ្ញុំនៅនេះខ្ញុំអត់មានយកខាងណាទេខាងខ្មែរខាងថៃណាខ្ញុំនៅអាមេរិកនេះប៉ុន្តែយើងនិយាយតាមការឃើញគឺខ្ញុំទៀមទាយុតិធម៌ក្នុងជីវិតខ្ញុំអញ្ចឹងបងឃើញមិនថាអញ្ចឹងហ្នឹងត្រង់ហ្នឹងឯងអូខេអានេះវាជារឿងតូចមួយដែលយើងតាមដានក្នុងបណ្ដាញ Facebook ក៏ប៉ុន្តែបើស្អីយើងស្ដាប់វិទ្យុអាស៊ីសេរីវិទ្យុអាដេនបារាំងវិទ្យុអាដេន VOA ក្តីហ្នឹងគឺបានថ្លែងមកដូចគ្នាហើយបើស្អីខ្ញុំចាក់ឲ្យបងប្អូនស្ដាប់អ្វីដែលខ្ញុំចង់យកមកនិយាយពេលនេះនេះយកតាមអាដែងណែព័ត៌មានដែលបានទទួលបានពីអាស៊ីសេរីវាវែងពេកដូចខាតពេលវេលាបងប្អូនអញ្ចឹងខ្ញុំទៅស្រង់អាហ្នឹងយកពី Facebook វិញដែលករណីហ្នឹងដូចគ្នាតែមួយទេអញ្ចឹងណែស្វាបងប្អូនស្ដាប់ពីសិនអូខេបើមិនយល់ទេទៅរៀនថែមទៀតទៅអាបណ្ឌិតឈួតគាត់ទៅរៀនខ្លាំងពេកចុះចុះនិយាយពីអីចឹងរឿងបញ្ហានេះទៅហេតុពី10រូបសុំ5ទៅអារឿងបញ្ហានេះទៅហេតុពី10រូបសុំ5ទៅព្រឹងអាដាមអើយ
មេធាវីនៅកម្ពុជាគេថាតែណាតើតាក់តង្ហោះនោះអានឹងបានវាគ្រប់ព្រោះមិនមានធាវីត្រឹម2ដប់ទេដែលស្មោះត្រង់ជាមួយហ៊ុនសែនដែលស្មោះត្រង់ជាមួយរាជរដ្ឋាភិបាលនិយាយធាវីមកប្រទេសនឹងគេនៅខ្វះគេសុំឲ្យលោកឯងដាក់តង្ហោះមកតង្កប់មើលអ្នកដាក់តង្ហោះមកហើយចេញចេះរបស់នឹងនិយាយខ្ញុំវាអត់យល់ហើយបងប្អូនមិននឹងយល់មែននិយាយពីប្រាត់អាដាមអ្នកអដែងតាមដានឆ្លោបមើលការរំលោភសិទ្ធិមនុស្សនៅក្នុងតំបន់នៅក្នុងសង្គមខ្មែរប្រទេសកម្ពុជាប្រាត់អាដាមគេបានដាក់អដែងនាយទាហានទាំង12រូបហ្នឹងថាបានរំលោភសិទ្ធិមនុស្សមានការបាញ់បោះមានការទាត់ធាក់វាយខ្នោះដាក់គុកអីសពបែបយ៉ាងអញ្ចឹងទៅនេះគេរកថាអ្នកដែលអនុវត្តបើនិយាយពីមេតាហ៊ានហ្នឹងចង់ឯងមានប្រមាណលានឬបែងគេមានតែនិយាយណាហើយមិនមែនអ្នកអស់ហ្នឹងគេវាមានតែ12ហ្នឹងដែលវាចូលដល់កម្រិតមួយមានទោសដែលគេត្រូវចោទប្រកាន់ហើយយើងនេះចង់ទីឲ្យគេទាញមនុស្សល្អចំណាក់ដែរអីគេហ្នឹងក៏ចង់ធ្វើណាប៉ុន្តែយើងធ្វើនឹងវាជ្រុលដូចនេះគេដាក់អាដែងមនុស្ស12នាក់ហ្នឹងហើយយើងចង់ឲ្យគេដាក់តាមប៉ុន្មាន120,000 នាក់ឯងមិញជាង120,000នាក់បើរឿងខ្វះណានៅខ្វះទៅដាក់អាមោកមួយទៀតគ្រប់13អាហ្នឹងមិនត្រូវខ្ញុំនឹងរកមតិបាយតាក់តងអាដាំនេះដាក់អាមោកមួយទៀតមើលល្មមដាក់នៅធ្លាប់បានឃើញតែបាញ់តែបោះតាត់តធាក់ត្រឹបអោសយកដីធ្លីអាណាទេនេះប៉ុន្តែប្រហែលជាអត់ទេប៉ុន្តែបោកទៅចុយម៉ែបោកនិយាយផោហិនកុហកនោះណាប៉ុន្តែអាហ្នឹងវាអត់មានទោសរំលោភសិទ្ធិទេឃើញនេះគេមានដាក់ឯណាគេយុទ្ធធរដល់ប៉ុន្មានទៅយីខ្លួនឯងនេះបោកគេច្រើនដងបោកគេច្រើនដងទីបញ្ចប់ទាល់ច្រកអីទៅនោះរាយការបានប្រាប់គេថាខ្លួនជាអាយ៉ងយួនយ៉ាងមែនប៉ុន្តែបើគេចោទថាខ្លួននឹងជាអាយ៉ងយួនពីមុនអូអាណាថាអញអាយ៉ងនេះស្អីដល់ម៉ងធ្វើអីគេធ្វើទុកបុកម្នេញទៅគេប្រមាថថាគេក៏ប្រមាថការពៀនដល់គេចាប់ចំណុចអីហោហែអស់មកចេះយើងធ្វើម៉េចបើយើងជាអាយ៉ងគេចេញមកអានោះចូលមកដល់ទៀតមកដល់ឥឡូវបានចំណងជើងខ្ញុំដាក់ថាអាមោកតបាក់រុយមិនចឹករុយទេបងប្អូនត្របាក់រុយស្អីទៅដែលតបាក់រុយអាចឹករុយចូលខ្ញុំបញ្យល់ចាស់កាលោកក្មួយៗកូនចៅទាំងអស់គ្នាមិនដឹងពីពាក្យហ្នឹងពាក្យចាស់សម័យខ្ញុំគេនិយាយថាអានេះចឹករុយចឹករុយបាននេះគេនិយាយពីមន់មន់ដែលបញ្ជុលគ្នាបើជុលគ្នាបែកក្បាលហូរឈាមស្លេះពេញកអីហូរហែមកក្រោយពីជុលចាញ់ឈ្នះហើយហ្នឹងគេយកវាទៅលាងក្បាលលាងអីឧទាហរណ៍ចុះហើយគេដាក់វាឲ្យឈរហាលថ្ងៃញ័រជើងទៅត្រឹកទៅអាឈាមហ្នឹងក៏ចេញរិញមកទៀតហ៎មិនចឹងហីបងប្អូនទោះបីយើងលាងក៏មករិញមកទៀតហ៎អញ្ចឹងរុយកាលណាធំខ្លាំងឈាមវាទៅរោមហើយរោមគ្នាមកធ្វើអីមន់របស់កាលណារុយរោមក្បាលគ្នាមានកវេងទៀតហើយយកចំពោះចឹកគេហៅថាអញនោះចឹករុយហ៎ហើយនេះអានឹងអញ្ចឹងហើយគេហើយរឿងអានេះនិយាយពីមែនមន់ជុលនឹងមន់ជុលណាអាមន់វាតដើមញីគ្នាវាតដើមពាក់ញីនោះហើយដល់បខាំងគ្នាជុលគ្នាបែកតែមុខវាហើយដល់ចង់ឈួតវាចឹករុយទៅអូខេក្រោយមកកើតពាក្យមួយទៀតតបាក់រុយ
អត្តបៈរុយរបៀបគ្នាដែរប៉ាគេនិយាយពីឆ្កែវិញឆ្កែទៅដល់ខែក្តឹកហើយណាអូវារត់តសងតាមីនីបងប្អូនលឺនេះគេនិយាយថាបើគេឃើញកំឡោះកំមុំរយីយងស្រអចុះស្រឡើងណាចាស់ចាស់មើលតាមពង្គួចថាមើលយកវាស្រអចុះស្រឡើងដោយអាដែងណាឆ្កែខែក្តឹកណាបងប្អូនដែលមានអាយុពី7 ពី6ទៅ7ហ្នឹងពាក្យហ្នឹងលឺហ៎មើលតែពួកវាអររសងរសងរីញយងដល់ដូចឆ្កែខែក្តឹកណាបបាក់បពូនគ្នារវាងអាដែងកំមុំកំមុំនឹងកំឡោះហ្នឹងណាដល់ពេលមិនបានចាក់រុយដល់ពេលហ្នឹងគេរំហ៎គេរំគេរែគេផឹកគេស៊ីគេហៅរំធុងបាសរំរំធុងបាសនឹងលូដល់ភ្លេងញាក់ចុះអីឡើងទៅមានតែជន់ជើងនេះបន្តិចអូទៀងទៀងទៀងខ្វែវដេញកាប់គ្នាហ្មងដល់ដេញកាប់គ្នាអានោះមនុស្សនិយាយពីឆ្កែវិញយើងនិយាយមែនហើយរឿងពីរឿងតបាក់រុយអាឆ្កែនោះវាដេញមេរឺគ្នាទៅតង់វងមេតែមួយនោះតដើមគ្នាចុះឡើងអាមួយឡើងណាអាមួយទៅរុញអាមួយទៅទាញទៅខំចុះឡើងឡើងអាណាបានអញ្ចឹងទៅណាអាផ្សេងផ្សេងទៅនោះបើរុញបើច្រានវាខំវាបោចវាបេះអញ្ចឹងទៅខ្ទេចតែជីកក្បាលអីអស់ហ្នឹងដល់ហើយនោះមកដេកទូញាក់ក៏ខ្លួនណាដូចអាមន់អញ្ចឹងដែរអារុយហ្នឹងវាមករោមក្បាលមែនទេវាមានឈាមមានតែជីកអីដាច់អញ្ចឹងណាមិននឹងធ្វើមិញអាកតុយបក់មកបក់វាមិនដល់ព្រោះវារួមឯក្បាលឯចំហុយនេះអញ្ចឹងមិនធ្វើមិញមានតបាក់ហ្មងបានអញនោះអានេះឈួតតបាក់រុយបានគេបកើពាក្យអាតបាក់រុយអានោះនិយាយពីអាមោកវិញស្ដាប់ស្រាប់មួយទៀតសិនអានោះបានចូលដល់ចំហ្មងអូខេគាត់ដែររឿងអាដេងណែថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំមានរឿងមួយដែលត្រូវនិយាយទៅកាន់ប្រជាពលរដ្ឋនៅទូទាំងប្រទេសអូខេប្រឹកមិននេះខ្ញុំប្រកាសថាខ្ញុំបានទទួលព័ត៌មានមួយអំពីការឆបោកដែលអាចคล้ายទៅជាអក្រិតកម្មនៃក្រុមពួកនេះតែយើងមិនត្រូវហត់អោនទេគឺគេបានលើកឡើងថានៅថ្ងៃបោះឆ្នោតខាងមុខនឹងមានរត់មកចលក់ចំនួន2ប្រភេទ2ដងដងទី1គឺទឹកខ្មៅធម្មតាហើយដងទី1ទី2គឺទឹកខ្មៅដែលចលក់ទឹក24ម៉ោងក្រោយគឺស្លាប់ខ្លួនខ្ញុំផ្អាកតិចបងប្អូនមកពីសារអង់គ្លេសគេនិយាយថា away នៅគេនិយាយថាណែ body language អាកាយវិការបង្ហាញពីភាសាអ្វីដែលគាត់លើកឡើងមិញហ្នឹងបានន័យថាអត់មានគំរូងពីនាយមកទេហើយរឿងហ្នឹងអត់មានកើតមានឡើងមកទេប៉ុន្តែក្នុងកលតិសៈដែលគាត់ឡើងមកលើវេទិកាហ្នឹងគាត់មិនដឹងថាតើគាត់ត្រូវនិយាយស្អីខ្លះ
ក្នុងកិច្ចការដែលមកស្អីសំពោតស្អីស្ពានឯណានៅផ្សារដីអុយឧទាហរណ៍ខ្ញុំចោះអូខេគាត់ចង់លេងឆ្លៀតយកអាចំណេញនយោបាយបន្តិចយកមកនិយាយប៉ិនគាត់រន់នឹកខាងតើយករឿងអីយករឿងអីយកមកនិយាយខ្ញុំបង្ហាញបងប្អូនម្ដងទៀតបន្តិចទៀតឲ្យមើលឃើញអាកាយវិការហ្នឹងទឹកខ្មៅជ្រលក់ចំនួន2ប្រភេទ2ដងដងទី1គឺទឹកខ្មៅធំទឹកមិនទេបន្តិចទៀតម្ដងទៀតខ្ញុំប្រកាសថាខ្ញុំបានទទួលព័ត៌មានមួយទទួលពីអាណាអត់មាននិយាយទេដែលអាចคลายទៅជាអក្រិតកម្មនៃក្រុមពួកនេះតែយើងមិនត្រូវហត់អោនទេគឺគេបានលើកឡើងថានៅថ្ងៃបោះឆ្នោតខាងមុខនឹងមានរនឹកហ្នឹងរនឹកហ្នឹងទឹកខ្មៅជ្រលក់យូរពីប្រភេទពីរដងដបទី1គឺទឹកខ្មៅធម្មតាហើយដបទី1ទី2គឺទឹកខ្មៅដែលជ្រលក់ទៅ24ម៉ោងក្រោយគឺស្លាប់ខ្លួនប្រាំទៅថាក្រុមតដែលទេថាក្រុមដែលលើកពីរឿង5ឆ្នាំមុនឬពីលើកពីរឿងពើទឹកខ្មៅជូតច្រាំងឆ្នាំ2003នៅចាំ2013មិនមែន2003ទេពីរឿងទឹកខ្មៅនោះស្រីឆោឡោថាទឹកខ្មៅជូតហើយមើលទៅនិយាយជាមួយអាអ្នកនោះក្រោយនោះទៅវិញគេមានផែនការសម្ងាត់របស់គេមិនត្រូវឲ្យពួកអាក្រុមនេះរួចខ្លួនទេបារម្ភនេះវាយអាមេក្រុមហ្នឹងហើយបាទអូបាយហ៊ានធ្វើពិតប្រាកដត្រូវវាយអាហ្នឹងហ្នឹងបាទកុំឲ្យចេញរួចទោះបីទៅដល់ប្រទេសណាក៏ត្រូវតាមចាប់ខ្លួនត្រឡប់មកវិញដែរណូនិយាយនេះវាតោះខ្លួននឹងជាស្ដេចផែនដីនៅលើពិភពលោកនេះស្អីគ្រប់គ្រងមនុស្ស5ដល់10លានអ្នកមានអំណាចទៅដើរចាប់គេពេញពិភពលោកអញចង់ឲ្យអាចបោកចុយម៉ែបោកគាត់បើមកចូលជើងមកជន់ដីអាមេរិកនេះមកអញខ្ពើមចុយម៉ែអាភាសាចេញមកមើលគឺរុគិដូចអត់ចេះខ្មាស់គេតែគេអង្គុយក្នុងក្រោយនោះគេអត់ដឹងថាសង្គមពីច្បាប់ទម្លាប់អីសពបែបយ៉ាងទេគេធ្វើស្អីដែលខ្លួនត្រូវមកចាក់ទេដល់ក្រៅប្រទេសនេះបើគាត់គេបកកើតមួយពាក្យថាឧទាហរណ៍ចុះហើយខ្លួននឹងនិយាយថាគេនោះគេណាអ្នកណាថាហ្នឹងខ្លួនបកកើតខ្លួនឯងអញ្ចឹងមកខ្ញុំនិយាយថាច្បាក់រុយរោរឿងអីនិយាយមិនបកកើតរឿងខ្លួនឯងទៅឲ្យចំអល់ទៅគេនិយាយថាគេមិនដឹងអាគេណាទេអូខេបើទោះបីមានអ្នកណាមួយថាក៏ដោយមកចោះយើងជាពលរដ្ឋបងប្អូនយើងជាពលរដ្ឋយើងជាពលរដ្ឋយើងត្រូវតែរក្សាការប្រុងប្រយ័ត្នគេហៅថាការពារប្រសើរជាងព្យាបាលហើយរឿងនេះអត់ត្រូវទេបើសិនជាមានអ្នកនិយាយអញ្ចឹងមែនយើងមិនត្រូវយកមកនិយាយទេយើងត្រូវប្រើមធ្យោបាយយើងនឹងតាមដានរកវាវាពិតទេសាកសួរមើលសិនស្រាវជ្រាវមើលសិនដែលខ្ញុំនិយាយអញ្ចឹងបណ្ដាលមកពីអារឿងនេះយើងលើកយកមកនិយាយទៅរកចាប់អ្នកដែលគេថាចុះអង្ការរឿងបលែដែលមានជាតិគីមីយើងនិយាយមិនជាមួយពីប្រជាពលរដ្ឋពីប្រហែល5 6ខែមុននោះដែលយួននាំបលែគីមីមក
បង្ហោះ Facebook ជំរាបទៅរដ្ឋាភិបាលខ្លួនមើលតាម Facebook ឃើញទៅក៏ចេញខ្លួនមកប៉កែកជាមួយនឹងពាជាពរប៉កែកជាមួយនឹងពាជាពរដ្ឋថាបើវាមានគីមីហើយខ្លួនឯងជាអ្នកទៅទិញខ្លួនឯងជាអ្នកទៅទទួលទានខ្លួនឯងរឿងអីមកចោតប្រកាន់គាត់ទៅវិញឬរដ្ឋាភិបាលទៅវិញបើឃើញថាអានឹងគីមីនេះយើងកុំទិញទៅមិនចឹងឯងបងប្អូនអាមោអាឡប់ឯងកាលលើមុនគេនិយាយចឹងហ៎ឥឡូវបើសិនជារឿងអាទឹកខ្មៅដែលគេនិយាយនេះតែអាដបទី1អាដបទី2វាមិញមិញអាដបទី1នឹងវាសុតដែរមិនអីទេប៉ិនបើអាដបទី2ជលក់ទៅ24ម៉ោងក្រោយមកអាចនឹងងាប់ហើយថាគេថាគេនឹងមិនដឹងតែណាទេហើយខ្លួនឯងជាអ្នកបញ្ចេញភាសាមកគេនឹងបានតែខ្លួនឯងណាថាអីទៅតរាការណាបើគេមិនយល់ចឹងអ្នកប្រាជ្ញណាក៏គេរកឃើញណាមិននឹងគេណាដែលយើងថាខ្លួនយើងនឹងហើយខ្លួនចង់មើលឃើញថាអាការបោះឆ្នោតនេះវានឹងមានបញ្ហាហើយនេះព្រោះអង្គការសង្គមស៊ីវិលក្នុងស្រុកគេអត់ចូលរួមជាមួយដូច្នេះទង្វើដែលយើងធ្វើរយៈការកន្លងមកក្នុងពេលបោះឆ្នោតយើងមានគម្រោងអីផ្សេងផ្សេងទៀតដើម្បីយកអាឈ្នះនោះឲ្យតរបានហ្នឹងអញ្ចឹងដើម្បីលះអាកំបាំងហ្នឹងយើងប្រកាសជារួមអធិបាយឲ្យមួយកំចាយពួកអង្គការសង្គមស៊ីវិលដែលធ្លាប់ចូលរួមធ្វើពីមុននោះបើឆ្នាំនេះពេលនេះគេអត់ចូលជាមួយអញ្ចឹងយើងថាគេហ្នឹងតាមពិតបកើតគំនិតទាំងដល់ខ្លួនឯងអាណាគេថាអាមុខគាត់ចេញមកអាម៉ក់ហឺនមកដឹងណាស់ណាហើយកើតក្រោយអាម៉ក់ហឺនទេនេះយាយឲ្យតារួចតពីមាត់ហើយបើអស់មកថាវាអញ្ចឹងមែនវាចោះយើងឲ្យហេតុផលមួយទៀតរឿងនេះវាអត់ពិតអាទឹកលាក់ពីដបដែលខុសគ្នាណាយើងមិនដឹងថាវាអាចនឹងពិតឬមិនពិតយើងអត់ដឹងទេប៉ុន្តែដើម្បីអញ្ចឹងកុំប្រៀបធៀបកតុងកាលបលែអដែងគីមីយើងប្រាប់ប្រជាប្រដ្ឋថាកុំឲ្យប្រើវាទៅបើដឹងថានឹងវាគីមីរឿងអីមកបន្ទោសរដ្ឋាភិបាលទៅវិញអញ្ចឹងអានេះយើងត្រូវនិយាយថាដើមបើសិនជាទាំងអស់គ្នាមិនទុកចិត្តឲ្យខ្លាចស្លាប់កុំតបោះឆ្នោតទៅយីអានឹងវារស់ដែរវាត្រូវនិយាយថាអញ្ចឹងណាបើមិនយុត្តិធម៌អង្គការបលែយើងដោះស្រាយយករួចខ្លួនអត់ទទួលខុសត្រូវអាតាហ៊ានស៊ីប្រាក់ខែតាមព្រំដែនបដឲ្យអាបលែគីមីចូលមកសាច់ចិត្តនិយាយឲ្យគ្នានៅកណ្ដាលភ្នំពេញដាំបលែស៊ីដាំលើក្បាលផ្សារថ្មីលើដបោផ្សារថ្មីនិយាយតែឈួតដល់មកមកឃ្លានដល់មកវាហេវគ្នាត្រូវទិញស៊ីហ៎ស៊ីរួចហើយគ្នាដឹងថាវាគីមីបានគ្នាធ្វើរបាយការណ៍ទៅឲ្យខ្លួនដើម្បីខ្លួនរកវិធានការដល់អាមន្ត្រីស្ទុបពីតាមព្រំដែននោះឲ្យវាមានការប្រុងប្រយ័ត្នយើងមិនទៅយើងបន្ទោសប្រជាពលរដ្ឋវិញបើដឹងថាអានឹងគីមីហើយមិនហេតុអីក៏នាំឲ្យទិញស៊ីហើយចុះអាឆ្នាំដែលខ្លួនថាគេណាមិញហ្នឹងអើបើឮគេថាអញ្ចឹងហើយអញ្ចឹងបងប្អូនកុំទៅបោះឆ្នោតព្រោះទៅបោះឆ្នោតអានឹងត្រូវជលក់ម្រាមដៃហ្នឹងចុះបើប៉ះលើអាដបទី2ដែលខ្លួនថាមិញនោះ24ម៉ោងក្រោយមកគ្នាងាប់ដែរបាត់ហើយណែរឿងនេះបងប្អូនប្រយ័ត្នមែនតើណាខ្ញុំព្រួយបារម្ភណាខ្ញុំមិនមែនគិតថារឿងនេះវាពិតមែនឬមិនពិតវាចេញពីច្រកណាមកខ្ញុំតាមរាល់ប្រភពវាអត់ឃើញវាឃើញលឺពីមាត់អាហ្នឹងបានខ្ញុំរក្សារីកອດហ្នឹងទុក
ហើយយើងអំណះអំណាងចឹងតែកាលណាមានអ្នកណាមួយទៅបោះឆ្នោតជ្រលក់មេដៃ24ម៉ោងក្រោយមកងាប់រហេតការមិនឃើញអាម្រាមដៃនឹងប្រឡាក់ខៀវខៀវគឺអាថ្នាក់ម្រាមដៃហ្នឹងអាហ្នឹងអាមុខត្រូវទទួលខុសត្រូវអត់ប្រកែកបានទេមិនចឹងបងប្អូនហើយយើងអ្នកឆ្នាំអាណត្តិទី6នេះណាថ្ងៃ28 29នេះណាបងប្អូនប្រជាពលរដ្ឋត្រូវត្រៀមខ្លួនរិះរោមជាបាយច្រើនណាស់ដែលបងប្អូនត្រូវធ្វើយោងតាមព្រឹត្តិការណ៍ដែលកើតមានឡើង2018មានអីកើតឡើងថ្ងៃបោះឆ្នោត2018មានរឿងនៅស្ទឹងមានជ័យភ្លើងដាច់ទាំងកណ្ដាលយប់ល្ងាចសូន្យពួកអាធំធំនាំអ្នកចែកផ្លូវរត់ចោលផ្ទះអស់លីបិទទ្វារផ្ទះនាំអ្នករត់ចេញផ្ទះអស់លីចុះបើមានហេតុការណ៍អីផ្សេងផ្សេងកើតទៀតមកគេរួចខ្លួនអស់អាធំធំបងប្អូនតូចតូចណាស់ឯងដែលស្លាប់ដែលគ្រោះថ្នាក់ណាទាំងអស់គ្នាចាំពីថ្ងៃនេះថ្ងៃ28មានកើតការបោះឆ្នោត2013ហ្នឹងមានរឿងកើតឡើងនៅស្ទឹងមានជ័យអីណាកលាប់ឡានឆេះឡានឆេះអីណានៃហោហែមកយប់ហ្នឹងនៅវាមានឯករាជ្យហ្នឹងលុតភ្លើងអស់អារត់ក្រោះហ្នឹងស្អីមកអីអាអូតូប្លាំងដេហ្នឹងបាទបើឯងឆ្វែលឯងតាំងល្ងឹតហ្នឹងទៅបាននៃអាធំធំរត់បាត់អស់លីផ្ទះតាទេនេះហើយចុះអា2018នេះតើយ៉ាងម៉េចដែរបើមានហេតុការណ៍កើតឡើងមុនបោះឆ្នោតហ្នឹងខុសពី2013ឆ្ងាយណា2013អត់មានអាណាមួយខ្វាយខ្វល់រឿងហ្នឹងបន់ដល់ថ្ងៃអាបោះឆ្នោតដល់ឥឡូវហ្នឹងអាការបោះឆ្នោតហ្នឹងវាមានការប្រឆាំងគ្នាមួយថាឲ្យតបមួយថាមិនឲ្យតបដូច្នេះមានអីកើតឡើងហើយបើមានអីការកើតឡើងអាធំធំរត់អស់ហើយបងប្អូនសុខចិត្តឲ្យគេរត់អស់តែអត់ទទួលខុសត្រូវទេមិនណាយើងត្រូវគិតអាហ្នឹងហើយអ្នករត់មុនគេគឺអាមួយហ្នឹងពីមុនក៏រត់មុនគេដែរនឹងធ្លាយទៅដល់ណាដែរហុយអីសំពងទាំងយប់ណ៎ហើយអាមកហឺនដឹងទាំងអស់ហ្នឹងអូខេរឿងហ្នឹងអញ្ចឹងឯងមិនមែនត្រូវឆ្លើយអញ្ចឹងទេគេមិននឹងគេណាហើយរហូតដល់ប្រមានទៀតហែងរត់ទៅដល់ណាក៏ទៅចាប់យកវិញដែរហែងអាណាខ្លួនឯងហ្នឹងរត់ទៅដល់ណាគង់គេចាប់យកមកវិញទេអ្នកណាគេដែលត្រូវទៅចាប់ហ្នឹងប្រជាពលរដ្ឋបានខ្ញុំនិយាយមិញហ្នឹងអាថ្ងៃបោះឆ្នោត29ហ្នឹងបងប្អូនកុំទៅបោះហើយលេីលោកមើលពួកវាគេឲ្យបងប្អូនទៅបោះហ្នឹងប៉ិនគេនេះរៀបចំឲ្យបានរួចហើយអង្គប្រតិទិនដោយកាល2013ចឹងអ្នកនៅភ្នំពេញឃើញអ្នកអស់គ្នាបងប្អូននៅខេត្តក្រៅមិនដឹងទេញ៉ែនាយីដើម្បីឲ្យលៀងខ្លួនល្អឲ្យមានការគ្រប់គ្រងពីបណ្ដានាយទាហានផ្សេងៗទៀតអូមិនគ្រប់គ្រាន់ទេ12នោះវាមានដល់ជាង120,000ណានោះយើងដឹងប៉ុន្តែពួកគេនោះគេអត់មានបានប្រព្រឹត្តដូចអា12ហ្នឹងណាអាគេតាមរកឃើញតែអ្នក12មកគេដាក់12ហ្នឹងហើយខ្លួនចង់ឲ្យគេដាក់ទាំងអស់មកយីនាយីនេះវ៉ៃអស្ចារ្យតបងអាងតែខ្លួនឯងបកកើតច្បាប់មកប្រធានគណៈបកសង្គ្រោះជាតិយើងចោទថាក្បត់ជាតិ
មិនដឹងជាមានមូលដ្ឋានអីទេថាគេក្បត់ជាតិនោះផោះតាំងអីតរណាខ្លះទេចាប់គេយកដាក់គុកហើយបែទៅជាដកតំណែងមេឃុំរំលាយគណៈបកមិនឲ្យអ្នកនយោបាយ100ផ្លាយអ្នកនោះគេធ្វើនយោបាយតទៅទៀតណាវាដូចគ្នារឿងនេះអញ្ចឹងគេចោតប្រកាន12អ្នកចុះមិនក៏មិនដាក់អស់មកពី100,000អ្នកឯណានោះហើយនិយាយឡើងអ្នកទាំងអស់ហ្នឹងគឺជាក្រសួងគេការពាររដ្ឋាភិបាលណាវាទៅអញ្ចឹងទៅអញ្ចឹងសប្តាហ៍នេះមានរដ្ឋមន្ត្រីក្រសួងការពាររដ្ឋាភិបាលហ្នឹងណាគេរដ្ឋមន្ត្រីក្រសួងការពាររដ្ឋាភិបាលតានិយាយវាឆ្លាក់ចូលដល់អាចកបីអាចកបីទៀតថាលອດតគូតកបីងអែលលອດតកទុយកបីងអែលតគូតកបីហ្នឹងហើយលេងឡងមើលគេមើលឯងខ្លាចគេមើលឃើញខ្មាស់គេបើឲ្យខ្ញុំនិយាយមួយថ្ងៃនិយាយមិនអស់ទេបងប្អូនអូខេមើលមានរឿងអីទៀតបន្តទៅទៀតមើលអូខេរឿងអីនេះជាការបោកប្រាស់20ប្រជាជនកំឲ្យទៅធ្វើការបោះឆ្នោតជាមួយនឹងអាក្រុមបកពួកដែលអភិវរឿងឲ្យប្រជាជនគឺប្រជាជនកំទៅបោះឆ្នោតហើយឥឡូវគេយកផែនការខ្ទប់មួយដាក់ចេញការប្រជុំខ្ញុំសូមប្រាប់ថាពួកអ្នកឯងប្រជុំមិនអាចលះបង់ចិត្តជាមួយខ្ញុំទេហើយចុះបើដឹងដល់គេមានផែនការគេប្រជុំហេតុអីក៏យើងមិនទៅចាប់យកមកហេជួយហើយបាយជីជូតជើងនឹងធាក់ក្បាលគេទៀតថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំមានរឿងមួយដែលត្រូវប្រាប់ទៅអាក្រុមតដែលទេអាក្រុមដែលលើកពី2013នៅចាំអំពីកាត់រឿងទីលើកហេតុបើយើងដឹងដល់គេមានផែនការគេប្រជុំហេតុអីក៏មិនចាប់យកមកបង្ហាញផ្ោះតាំងឲ្យប្រជាពលរដ្ឋឃើញខ្លួនយើងមានធីវីប្រមាណប៉ុស្តិ៍ខ្លួនយើងមានកាសែតប្រមាណក្រុមហ៊ុនផ្សព្វផ្សាយមកបង្កើតតែខ្លួនឯងនិយាយតែខ្លួនឯងបង្ហាញប្រជាពលរដ្ឋថាខ្លួននេះថ្វីបើតែអញមានភ្នែកមួយណាប៉ុន្តែឯងធ្វើអីអញឃើញទាំងអស់អញដឹងទាំងអស់វាជាភាសាអាមកហឺនចូលទៅពីខែ11ពីខែ1មិនកំផ្សព្វផ្សាយផងទៅខ្ញុំមិននឹងអាចទេងាកទៅថ្នាក់ណាហើយឃើញតែមិនចេះហៀងហ្នឹងឯងមើលចុះមានអារូបថតណាមួយទៅទាត់បាល់ខ្ញុំរសាទុកដែរប៉ុន្តែវាយូរពេកបាត់អត់ហ่ะក្មេងគ្នាលើកបាល់យកមកឲ្យទាត់តម្រែតម្រង់អូអាគោលប្រហែលបើយើងវាស់ប្រហែល20ម៉ែត្រចុះតរមកម៉ាំងទៅទៅតពងអាអ្នកខេមរ៉ាមែននោះគ្នាហួលយកទៅផ្ទះប្រពន្ធស្អំមួយខែ2នោះតម្រងដំណើរការឡើងវិញប្រពន្ធនោះតូចចិត្តមិនស្ទើរហើយអាគោលគេនៅឯណាឯណែទៅទាត់ទៅចូលទៅឯណានោះឆ្កុយទៅហើយដឹកនាំប្រទេសអញ្ចឹងនេះអាផ្លូវដែលដឹកនាំសម្រាប់អ្វីដែលប្រជាពលរដ្ឋត្រូវការគ្នាត្រូវការធ្វើស្រែចំការបានផលមករទីផ្សារលក់ខ្លួនឯងទៅធ្វើស្មៀនអាកាសស្អីហើយអាកូននោះណែទៅ
ស្ថើកម៉ា1000ម៉ែត្រពីហីចប់មកឲ្យស្ពានអាកាសគេនោះឲ្យហើយដូចកដោធ្វើឲ្យរុំកដោដើរអញ្ចឹងស្ពានអាកាសមួយខ្ញុំឃើញដូចអាទី1ឯងនៅក្បាលខ្នល់បើចេញពីផ្សារដើមស្កៅចង់ទៅវាមានឯករាជមកទៅតាមទំនប់ទឹកពីមុខប៉េរុស៊ីឧទាហរណ៍ចុះកັບផ្សារដើមស្កៅធ្លាយទៅហ្នឹងនឹងចង់ទៅមានឯករាជណាទៅទៅឲ្យហួសដល់តាខ្មៅសិនបានចេញពីតាខ្មៅវិញទៅដល់វាមានឯករាជនេះស្ពានអាកាសគេនោះអ៊ីចប់ហ្មងហើយលោកម្ចាស់ថ្លៃហើយញ៉ាបរទេសអត់ទេគេនឹងវាលុយដែរអាធ្វើស្អីក៏ដល់ស្ពានដល់ផ្លូវដល់មិនដែលមានខ្មែរណាឲ្យបានទៅធ្វើកិច្ចការនឹងទេខ្មែរត្រូវទៅធ្វើខ្ញុំគេនៅស្រុកគេនោះខ្ចីលុយគេមកជួលកម្លាំងកម្មករគេយកមកធ្វើសតាពួកអាគុកសន្និទោសត្រឡប់មកវិញរឿងនេះឥឡូវបងប្អូនពិចារណាមើលដឹងតាំងពីគេមានផែនការមិនល្អដឹងតាំងពីគេប្រជុំមុននឹងនិយាយយើងត្រូវចាប់យកមកសិនហើយនេះលើកទី2ដែលខ្ញុំតាមដានប្រហែល2ខែមុនមានធ្វើអីមួយនៅសៀមរាបហ៎មានធ្វើអីនៅសៀមរាបនោះប្រជាប្រដ្ឋមានការភ័យព្រួយស្ថានភាពអត់ស្រួលខ្លួននឹងងើបឡើងនិយាយមកអញ្ចឹងអូមានសភាពការអីបែបអញ្ចឹងចេះប៉ុន្តែយើងបានអីណែមកបានក្របបាននោះបានទប់ទល់បានហើយបានបង្ក្រាបបានហើយអីចឹងមកប៉ុន្តែមានផុសតាំងអីទេ4-5 ថ្ងៃមួយអាទិត្យក្រោយមកបានយើងឮឃើញថានៅថៃនេះគេបានខាត់ខ្លួនលោកស្អីមួយនោះនៅឯណាទេគេជួយសំសេរីណាសំសេរីអញ្ចឹងហើយហើយថៃខាត់ខ្លួននោះស្រាប់តែខ្លួននេះស្នើសុំឲ្យថៃបញ្ជូនមនុស្សនឹងមកឲ្យខ្លួននៅស្រុកខ្មែរហ៎មនុស្សមិនងមានរឿងអីដែលឲ្យគេបញ្ជូនមនុស្សទៅស្រុកខ្មែរថៃគេមិនថាពងក្ដោហើយមានអំណាចមកបញ្ជាអញឲ្យបញ្ជូនមនុស្សនឹងទៅរឿងណាអញខាត់ខ្លួនគេដោយសារអាវីសាគេនោះវាអេកស្ប៉ាយអាវីសាអេកស្ប៉ាយគេមើលថាអាវីសាដែលថ្ងៃចូលហើយដល់ថ្ងៃដែលគេទៅរីញូថ្ងៃចេញហ្នឹងបាននេះអ្នកសេនៅខុសវីសាមួយវាត្រូវប្រើពេល3ខែវាចុះថ្ងៃខែខុសពីថ្ងៃដែលគេចូលមកដល់និងថ្ងៃដែលគេទៅជួបហ្នឹងបានន័យថាវានៅមានភារកិច្ចរបស់គេអញ្ចឹងអ្នកតសេទេដែលខុសមិនមែនសម័យខ្លួនខុសទេក្រោយពីគេវែកញ៉ែអាហ្នឹងមកហើយមនុស្សនេះត្រូវបានគេដោះលែងហើយបញ្ជូនឲ្យទៅប្រទេសរបស់គេវិញវាជាច្បាប់ហើយអាមកនេះមិនដែលយកច្បាប់ពីបងនិយាយទេបិទយកច្បាប់បងនិយាយច្បាប់ណាដែលខ្លួនបានចំណេញយ៉ាងណាមិនដូចអារឿងឆ្នាំលៀបអីចឹងច្បាប់ខ្មោចយយទេនេះអាណាថាមិនដឹងយ៉ាងណាវាថាខ្លួនវាប៉ិនបើយើងយកអារឿងហ្នឹងថាវាមានអញ្ចឹងមែនអាហ្នឹងយើងត្រូវគិតណោះអង្ការបលែគីមីយើងនិយាយថាម៉េចមកដល់ឥឡូវនេះមិនក៏យើងនិយាយទៅចុះវិញអីអស់ចាំងអារម្មណ៍អូខេមើលទៅទៀតមានអីទៀតឆ្នាំ2003នៅចាំ2003មិន2013មានកើតមានរឿងនៅស្ទឹងមានជ័យនឹងទឹកខ្មៅនឹងលៀងជ្រះទឹកខ្មៅជូតជ្រះ
នេះនេះហើយមើលតែបែតែមើលអាក្រោយនោះផែនការសម្ងាត់របស់គេត្រូវឲ្យពួកអាក្រោយនេះរួចខ្លួននេះវាមានការសម្ងាត់ស្អីកាលហ្នឹង2013ដែលមានឆ្នាំជលក់ដៃនឹងលៀងជ្រះមុនស្អែកនឹងត្រូវបោះឆ្នោតបានយកអាឆ្នាំទៅពិសោធន៍នៅកន្លែងកោចបអួយអាប្រធានកោចបណាអាប្របល់យកណាមួយស្អីនេះឈ្មោះស្អីមែនទេពនិថាទេមួយទៀតឈ្មោះអីទេណាទៅទួស្គាល់អស់គ្នាដាក់លៀងនោះឃើញជ្រះចឹងមែនបានទៅប្រាប់ទៅឥណ្ឌាវិញសុំឲ្យដោហើយរឿងនោះក៏បញ្ចប់តាមនឹងទៅអឺឥឡូវមកចោទថាគេនឹងបកកើតអីណាទៀតហេងកើតកើតមានឡើងឆ្លោះប្រំដោះស្រាយរកហេតុផលឲ្យខុសត្រូវឲ្យដឹងថាការពិតវាយ៉ាងម៉េចអញ្ចឹងមកត្រឡប់ទៅវិញអាណាងប់នៅកាចេះនៅមណ្ឌលគិរីអាស្រឡប់នៅតាមរោងចក្រគ្រប់កន្លែងអត់ទាន់មានរបាយការណ៍ណាមួយធ្វើការពិសោធន៍ឲ្យឃើញច្បាស់ថាវាមូលហេតុអីវាមូលហេតុអីហើយយកស្អីមកភៀបបានកែតម្រូវដល់របៀបម៉េចដើម្បីកុំឲ្យជួបប្រទះទៀតប៉ិនបើអាចិតបោះឆ្នោតអូក្មួយឯងបោះឆ្នោតខ្ញុំមកនេះយើងដើម្បីអភិវឌ្ឍប្រទេសយើងប្លាប៉ុន្តែអាអ្នកបានចង់បានអំណាចវានិយាយមកវាជារឿងមួយផ្សេងគឺអាមោកហ្នឹងចុះប៉ុន្តែមនុស្សអាចចើមខ្នល់តាមបណ្ដាញ Facebook វាសោះសម្ដេចយើងអញខ្ពើមចុយម្លាយហ្មងណាអាដឹងឆ្អឹងគេខ្ជាក់ពីមាត់មកតាំងកំអែហ្នឹងណាបានបន្តិចបន្តួចហ្នឹងគឺវាលប់បំពេញទៅលើអាភិបសហើយខ្មៅហ្នឹងគេទៅរួចណាតោះទៀតស្អីទៀតវាយអាមេក្រុមហ្នឹងឯងបាទវាយរឿងធ្វើពិតប្រកបគឺត្រូវវាយអាហ្នឹងមកបាទថ្ងៃ29រមជ្ឈបាយខាត់អានឹងមួយអាបានកុំអោបរត់ដូចថ្ងៃមុនណាបងប្អូនតើមានស្ថានភាពអីមិនស្រួលពួកអាបោះឆ្នោតណាបងប្អូនមើលឃើញវាអាចនឹងបានបោះអាចមិនបានបោះទៅតាមស្ថានភាពនយោបាយពីឥឡូវទៅដល់ថ្ងៃបោះឆ្នោតណាបើមើលលើឃើញណាការបោះឆ្នោតហ្នឹងបោះហើយអត់ប្រយោជន៍ទេគេមិនទទួលស្គាល់ទេពួកអាចិនទៅមើលដែរម្នាក់វាមិនអាចទប់ទល់បានទេព្រោះបើការណាគេកាត់ជំនួយមែនអាមោកអ្នកខាតមែនខ្មែរអ្នកខាតទេចិនជាអ្នកខាតវិស័យកាត់ដេខ្មែរយកតែក្របញើសទៅដោជាមួយក្របបាយដែរមានអ្នកកាត់ដេណាម្នាក់កម្មករកាត់ដេរមមជ្ឈបាយសំលុយយកទៅជួលអាដេញណែរ៉េស្តូរ៉ង់ការប្តីប្រពន្ធនេះប្រាក់170មួយខែបងប្អូនគិតមើលដេតពីអាយុ18ដែលមានសិទ្ធិធ្វើការងាររហូតដល់អាយុ38អាយុ20ដេ10ឆ្នាំនឹងសំលុយមិនបានទិញគោមួយចំការប្តីប្រពន្ធទេមិនចឹងបានថាយេខ្ញុំមិនដឹងនិយាយអាម៉េចបញ្ហាដែលមានអត់ព្រមរមជ្ឈបាយដោះស្រាយអស់គ្នា
ចេះតែលើកពីនេះពីនោះពីនេះពីនោះមកបន្ទោសគេបន្ទោសឯងអញ្ចឹងទៅអ្នកណាមួយដែលធ្វើខុសច្បាប់អ្នកណាមួយដែលបំពុលសង្គមយកមកអស់មកមើលប៉ិនយកមកខ្លួនឯងជាអ្នកបំពុលសង្គមខ្លួនឯងជាអ្នកបង្កើតបញ្ហាអញ្ចឹងវាអត់រមយកអត់កើតមាននៅថងហ្នឹងឯងដោយខ្ញុំដែលនៅនេះរឿងអីដែលខ្ញុំត្រូវតែឈឺក្បាលជួយអត់អត់អត់បើមើលទៅឃើញថាអវ័យអវ័យវាទៅហើយវាមានការរីកចម្រើនហើយយឺតក្តីលឿនក្តីធម្មតាទេដូចយើងមានឡានបើកអញ្ចឹងវាអាចអ្នកឆ្លៀសវ័យខ្លាំងទៅវាអាចនឹងបើក control ចកោតនឹងបានបើកបានលឿនទៅអ្នកខ្លាំងវាទៅដែរប៉ុន្តែយឺតប៉ុន្តែវាសក់វាបានសក់ទាំងអស់គ្នាគ្មានណាគ្រោះថ្នាក់ទេខ្ញុំក៏ខ្ពើមនិយាយខ្ពើមស្ដីប៉ុន្តែទេជារលីអស់រលីអស់លីងលើដីក្រំដីលើទឹកក្រំទឹកនិយាយពីដីនៅរតនគិរីព្រះវិហារជីយមមីហើយដល់ក្បាលប្រែតបើតល់ប្រែតស្រែកថាអីប៉ះក្បាលអញបើហ្នឹងហើយមិនធាត់អស់ចិត្តទៀតនៅតែពួយមកទៀតរហូតយកមកមានគីមីបង្ហូរដាក់តាមទឹកស្ទឹងឲ្យមនុស្សផឹកស្លាប់គ្នាប្រត់ប្រាស់ប្រពន្ធកូនបងប្អូនខ្លួនអត់ខ្វល់ហើយមិនឲ្យគេនិយាយនិយាយឡើងមិនឲ្យគេរួចខ្លួនណែណាណៃធ្វើទៅធ្វើមកធ្វើមកអាខ្លួនឯងក៏គេមិនឲ្យរួចខ្លួនក៏មិននិយាយថារួចខ្លួនដល់ថ្ងៃនោះបានអ្នកឯងដឹងក៏និយាយពីរឿងរួចខ្លួនគ្មានទេគ្មានរួចខ្លួនទេនិយាយឲ្យមកហើយគ្រាន់មកអញ្ជើញមកបើនិយាយថាអាណាប្រកាសមិនឲ្យប្រជាពលរដ្ឋមិនទៅបោះឆ្នោតអានឹងត្រូវអ្នកឯងចង់ធ្វើអីអាម៉ក់ហ៊ុនប្រកាសបងប្អូនកុំទៅបោះឆ្នោតកុំទៅជលក់ម្រាមដៃពួកអាមោកបាននិយាយថាមានគេថាអាលក្ខជលក់ដៃនឹងមាន2ប្រភេទអាប្រភេទ1នឹងអីទៅប្រភេទ1ទៀតនោះជលក់ហើយ24ម៉ោងងាប់24ម៉ោងងាប់ដូច្នេះយើងម្នាក់ម្នាក់គ្នាណាចង់ងាប់ទេបើយើងទៅបោះឆ្នោតលោកទៅជលក់ចំអាងាប់ងាប់ហ่ะយើងមិនដឹងអាណាដបទី1អាណាដបទី2អញ្ចឹងកុំទៅបោះឆ្នោតយើងដឹងរស់ហ្មងអាណាដឹកនាំឯងដឹកនាំទៅមិនចឹងការសម្រេចចិត្តរបស់យើងអញ្ចឹងហើយបើសួរថាហេតុអីបានមិនទៅបោះឆ្នោតហេខ្ញុំឮអាមោកថាការបោះឆ្នោតនោះមានទឹកខ្មៅពីរនេះផ្សាយតាម Facebook ឡងឡូនថ្ងៃនេះថ្ងៃនោះខ្ញុំមិនដឹងថានេះទុកជាសាកសីតោះអ្នកឯងថាគេថាឬរបស់អ្នកឯងខ្ញុំមិនដឹងគេណាទេប៉ុន្តែខ្ញុំឮពីអ្នកឯងរូបអ្នកឯងមាត់អ្នកឯងនិយាយហើយអ្នកឯងឮគេថាគេណាអ្នកឯងយកគេហ្នឹងមកដូចខ្ញុំមិនទៅបោះឆ្នោតទេខ្ញុំខ្លាចងាប់ចោលប្រពន្ធចោលកូនខ្ញុំមិនចឹងយីឡយបានក្នុងចំណងជើងខ្ញុំដាក់អាមុខសបាក់រុយនិយាយនេះជាន់កែងឯងប្រកាសឲ្យប្រជាប្រដ្ឋបោះឆ្នោតប្រជាប្រដ្ឋបានចំណុចអត់ទៅបោះទេខ្លាចជ្រក់ទឹកខ្មៅទៅ24ម៉ោងក្រោយងាប់មិនមែនឯថាអញ្ចឹងហ៊ីសម្ដេចថាអញ្ចឹងឯងសម្ដេចថាគេថាណាមានគាត់ថាណាទេខ្ញុំមានលឺសូគេថាណាខ្ញុំលឺគាត់ថាណានេះស្ដាប់មើលលោកមេឃុំលោកនាយស្ថាប័នបងប្អូនរួចខ្លួនបាច់បោះឆ្នោតទេ
ដល់ឃើញបងប្អូនរបស់ឆ្នោតណារៀបចំឲ្យបានណាដោយថ្ងៃ28នៅស្ទឹងមានជ័យបលុតភ្លើងអស់អាអូតូប្លង់ដេឆ្វេងឆ្វាត់ពេញភ្នំពេញក្នុងករណីហ្នឹងណាបងប្អូន2018នេះមិនមែនខ្ញុំ20ណាខ្ញុំនិយាយសម្រាប់បងប្អូនជាខ្មែរខ្ញុំក៏ខ្មែរយោងតាម2013យោងតាមការបោះឆ្នោត2013វាមានព្រឹត្តិការណ៍មួយដែលធ្វើឲ្យបងប្អូនត្រូវតែប្រុងប្រយ័ត្ននឹង2018នេះខ្ញុំចង់និយាយថាបងប្អូនត្រូវតែមានពិលភ្លើងទៀនស្អីដែលអាចពន្លឺបំភ្លឺក្នុងផ្ទះ in case ក្នុងករណីមួយដែលបងប្អូនមានអ្វីណែកូនតូចកូនធំបត់ដៃបត់ជើងយប់ប្រឡប់ក្រែងវាដាច់ភ្លើងណាក្រែងវាដាច់ភ្លើងដូចកាល2013ខ្ញុំសូមរំលឹកបងប្អូនកែលោកបងប្អូនភ្លេចនឹងសម្រាប់អ្នកនៅទីក្រុងភ្នំពេញឬតំបន់ត្រង់ណាក៏ដោយដែលប្រើប្រាស់ដោយភ្លើងអគ្គិសនីណាគួរត្រៀមទុកណាខ្ញុំសូមផ្ដាំផ្ញើប៉ុណ្្នឹងទេបើសិននេះវាគ្មានអាការអីកើតឡើងមកទេក៏វាមិនខាតបងអីដែរប៉ុន្តែបើសិនជាយើងមិនត្រៀមទុកទេវាមានហេតុការអីកើតមកបងប្អូនមានកូនតូចកូនធំយំកដាលយប់ងើបឡើងប្រពីមពើងភ្លើងបដាច់ក្តៅចង់ងាប់ជាផងត្បល់យកអត់បានទេដើរទៅរកតែពងអួយបើកពងអួយយកខ្យល់ដកដង្ហើមរកពងអួយមិនឃើញព្រោះវាយប់អញ្ចឹងបើយើងមានពិលយើងមានទៀនយើងមានស្អីមកវាអាចនឹងជួយដោះស្រាយបានណាខ្ញុំផ្ដាំផ្ញើនេះក្នុងនាមខ្ញុំចាស់ទុំហើយមានការពិសោធន៍ការចងចាំនៅរមៀននេះមើលចោះហមងៅអរគុណច្រើនទៀតបន្តទៀតមានស្អីតោះបីទៅដល់ប្រទេសណាក៏ទៅតាមចាប់ខ្លួនត្រឡប់មកវិញហ៎អ្នកណាហ្នឹងណាបើអ្នកណាហ្នឹងបានថាណាត្រូវបានគេចោតប្រកាន់ណារត់ឲ្យមកដល់មកហឺនរត់ដល់មកហឺនបើគាត់ថាថាប៉ុណ្ណឹងហើយឲ្យអញ្ជើញអាណាមកចាប់យកប្រទេសមកហើនហើយបើអានឹងហ៊ានមកណាលាប្រពន្ធលាកូនឲ្យហើយលាប្រពន្ធលាកូនឲ្យហើយយេបើសំណាងល្អណាក៏លប់ទៅវិញប្រហោងគូត2ឬ3មិនមែនទៅមកប្រហោងគូត1ហើយលប់ទៅវិញប្រហោងគូត1វាអត់ដែរទេបិណ្ឌភិកច្រើនអត់បានទៅវិញទេអញ្ជើញមកចុះសម្រាប់បុគ្គលណាបែមិនទាន់បានបង្ហាញពីភាពក្បត់ជាតិបើគាត់តែនិយាយលើសលួសមានខុសពាក្យខុសសម្ដីណាអញ្ជើញមកចុះខ្ញុំទទួលនិយាយហើយហើយអ្នកណាដែលចង់មកតាមចាប់មកចង់តាមអីហ្នឹងអញ្ជើញមកប្រាក់អំបិលមួយក្រុងមកជាមួយផងមកយកទទួលយកមកថ្ងៃទួលថ្ងៃមកក្បាលមិនមុនយកខួរចេញមកកគូតមកមុនអូខេដាក់រុនកគូតឲ្យ2 3លប់ទៅវិញមានប៉ុណ្ណឹងឯងយីញ៉ៃញីស្អីពិភពលោកណាឯងចង់រៀបត្បាតពិភពលោកហ្នឹងម្នាក់ឯងហ្មងយ៉ាងហើយណាអាម៉ក់ហឺនមានអាយុ80ឆ្លងកាត់មុនពួកឯងគ្រប់គ្នានឹងច្រើនណាអូខេតទៀតអីនេះ
ជាការបោកប្រាស់បំភៃប្រជាជនកុំឲ្យទៅធ្វើការបោះឆ្នោតជាមួយនឹងអាក្រុមបកពួកដែលអភិវរឿងឲ្យប្រជាជនអាណាអ្នកថានឹងយកអាហ្នឹងមកមើលអាណាអ្នកថាបើវាថាតាម Facebook បង្ហាញមកដូចអាម៉ាក់ហ៊ុនបង្ហាញនេះអាមួយនេះវាថានេះអាមួយនេះឈ្មោះវាអាម៉ូវាថារឿងហ្នឹងប៉ុន្តែអាផ្សេងទៀតវាមិនឃើញយើងថាប៉ុន្តែយើងមិនព្រមបង្ហាញមកយីហីមើលមើលបងប្អូនពិចារណាមើលដូចជាកប់ទៅបោះឆ្នោតហើយលើគេយកផែនការខ្ទប់មួយដាក់ចេញការប្រជុំអាហ្នឹងស្រាប់រួចហើយទៅទៀតចប់ហើយណាណាមើលមានឃ្លីបណាមួយទៀតខ្ញុំថាដូចមាន2ឃ្លីបអីចាដូចមាន2ឃ្លីបមិញហ្នឹងអានេះហីអោចាញ់ចេះរបស់ទៅហេតាក់ពីដំណាក់វាមកគ្រប់អោរួយរួយហើយទេអូខេរួយរួយអស់ហើយអូខេអរគុណបងប្អូនមានប៉ុណ្ណឹងទេអូខេខ្ញុំត្រូវនិយាយអីទៀតវាលោកមកបោកនេះរួយអស់ហើយរឿងប៉ុណ្ណឹងអ្វីដែលនិយាយនេះបានន័យថាស្ថានភាពនៅនយោបាយក្នុងកម្ពុជាមុនអនុតតងរឿងបោះឆ្នោតបានន័យថាអាមោកកំពុងតពុលតបាក់រុយបើយើងនិយាយថាតល់ច្រកជុលជាងយះយើងអាចថាបានដើរទៅត្រង់ណាក៏ដោយដេកគិតអង្គុយគិតស៊ីគិតរស់រឿងស្អីយកនិយាយមកអន្តងឲ្យបងប្អូនទៅបោះឆ្នោតមានពាក្យតែប៉ុណ្្នឹងទៀតទេហើយអ្នកណាមួយនិយាយពីរឿងប្រឆាំងថាកុំឲ្យរបស់ឆ្នោតគឺជាសត្រូវរបស់អាមោកហើយពួកអាការរបស់ឆ្នោតហ្នឹងអាកោជោបនឹងចាំរៀបចំឲ្យនឹងឲ្យយល់ប៉ុណ្្នឹងទៅប៉ុន្តែក្នុងពេលនេះត្រង់ដល់ថ្ងៃបោះឆ្នោតក៏ថឹងថ្លែងមើលដែរមើលឃើញថាទោះបីបងប្អូនទៅបោះឆ្នោតហើយចំនួននឹងវាមិនគ្រប់ទេអញ្ចឹងមិនអាចបានទេអាចិនប្រាប់ថាអត់កើតទេអូខេត្រូវថាថយមួយជាហានពីរជាហានដោះស្រាយរឿងអីផ្សេងផ្សេងទៀតនិយាយគ្នាហោហែអញ្ចឹងមកអូខេនឹងត្រឡប់មកវិញមកបានជាចូលរោរឿងចោតនេះចោតនោះចោតនេះចោតនោះហោហែមកបើគ្មានផោះតាំងទេបកកើតតែខ្លួនឯងទេបកកើតតែខ្លួនឯងទេបងប្អូនដូចតែខ្ញុំនិយាយមិញហ្នឹងបើខ្លួនចិត្តសឿងនិយាយបង្ហាញហេតុផលបង្ហាញផោះតាំងមកអ្នកណាជាអ្នកនិយាយអ្នកណាជាអ្នកថាអ្នកណាជាអ្នកធ្វើនិយាយឡើងខ្សឹបខ្សៀវនេះមានប្រជុំឯណាមិនអាចលាក់ពីខ្លួនឯងបានមិញមិនទៅចាប់យកមកតែមានទាហានរាប់ម៉ឺននេះមហាផ្ទៃរាប់ម៉ឺនចាប់យកមកគាត់នឹងនិយាយរមាត់ណាវាអត់មានផងផោផោបោកបោកចុយមកឲ្យបោកបោកពីថ្ងៃកើតរហូតដល់ថ្ងៃងាប់ទៅវិញអញចង់ដៀលពូជទេអ្នកណាក៏គេដឹងផ្លោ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 បន្តិចទៀតហ្នឹងជ្រុះគ្រាប់ផ្នែកវិជ្ជាទៀតលៀនកាន់តែខ្ពស់ឡើងខ្ពស់ឡើងបន្តិចទៀតរបូតភ្លុចមកយ៉ាមើលរាវបដ້ອຍអាហ្នឹងបានដឹងមានបបដេសារី
អាលុយទាំងបាវមើលលុយលែងឃើញគេហត់កដាស់ទៅថារលុយមើលលែងឃើញអានឹងវាអាចទៅចឹងវាវាចិត្តកម្មមើលហើយ Come on Tara, how are you doing? Oh, I'm fine. Okay. I'm fine. ខ្ញុំដឹងបងប្អូនកូនក្មួយចៅប្រុសចៅស្រីដែលចូលចិត្តស្ដាប់លោកតាមកហឺនលើកឡើងរាល់ឃ្លីបតាមបណ្ដាញ Facebook ហ្នឹងបងប្អូនធ្លាប់ចូលចិត្តតាមដាន Facebook ផ្សេងទៀតទៅស្ថានភាពផ្លាស់ប្ដូរធ្វើឲ្យបងប្អូនរួញមិនហ៊ានមើល Facebook ទេមើលហើយនឹងក៏មិនហ៊ានខមមិនមិនហ៊ានអីខ្ញុំយល់ចិត្តខ្លាំងបងប្អូនកូនក្មួយធ្វើអីធ្វើបានទៅកុំឲ្យមានបញ្ហារក្សាសុវត្ថិភាពខ្លួនយើងខ្ញុំឡើងមកឡាយបងប្អូននេះរាប់ពាន់រាប់ម៉ឺនពីដើមមកខ្ញុំធ្វើប្រហែលថ្ងៃកន្លងមកនេះខ្ញុំត្រូវតែធ្វើបងប្អូនហ៊ានមើលបងប្អូនមិនហ៊ានមើលកុំធ្វើមិនរក្សាសុខភាពរក្សាសុវត្ថិភាពរបស់ខ្លួនឯងឲ្យសុខសบายតាមមាំរបស់ឆ្នោតហើយខ្ញុំអត់មានប្រាថ្នាឲ្យបាន10,000មកគ្មានប្រយោជន៍អីទេរិះរោមជ្ឈូបាយដោះខ្លួនយើងឲ្យរួចកុំឲ្យមានបញ្ហាបានមើលអញ្ចឹងនោះមិនបាច់ប្រើពាក្យសម្ដីហ่าសាកសួរសុខទុក្ខវាធម្មតាទេនេះតោះហ្នឹងដល់ក្នុងឃ្លីបហ្នឹងក៏គេលើកឡើងណាឥឡូវនេះគេដំឡើងស្អីប្រដាប់គេសំដើម្បីតាមដានអ្នកដែលប្រើ Facebook នឹងមិនឆ្ងាយប្រមាណពី2ម៉ែត្រទេគេហៅ location ប៉ណ្ណេះនោះអានថា location អូខេប៉ណ្ណេះគេថា location ចុះចាំខ្ញុំមានអានឹងណាសល់ពេលនឹងចាក់ឲ្យបងប្អូនស្ដាប់បន្តិចទៅវាតាមវត្ថុទេនេះអូមិនតាន់ទេ1 AM ខ្ញុំទេដូចមានណាហ្នឹងមកឯពរវត្តនឹងពូចបអាចលៀងជ្រះវិញក្នុងពេលដ៏ខ្លីបន្ទាប់ពីពួកគេបានធ្វើតែសាកល្បងរួចមកក៏ប៉ុន្តែអាចតទៅទៀតក្រុមប្រជាពលរដ្ឋដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យបានបង្ហោះសារនៅលើ Facebook ថាពួកគេនឹងមិនទៅបោះឆ្នោតទេដើម្បីផ្លាស់ប្ដូររបបលោកហ៊ុនសែនចំណែកឯពលរដ្ឋនិងពលករនៅក្រៅប្រទេសក៏ប្រកាសធ្វើបាតកម្មទ្រង់ទ្រាយធំចំថ្ងៃបោះឆ្នោតនោះដែរដើម្បីកុំឲ្យសហគមន៍អន្តរជាតិទទួលស្គាល់លទ្ធផលបោះឆ្នោតខ្ញុំបាទមុងណារ៉េតអាស៊ីសលោកធ្វើម៉េចកុំឲ្យមានការខ្វែងលាដោះតាមពិតទៅអញ្ចឹងនយោបាយរបស់ចឹងម្នាក់ទីនៅខាងនេះអ្នកទីខាងនោះទាំងលោកមានការមងីអញ្ចឹងហើយយើងនឹងមើលថាខាងទីនេះដើម្បីថាថាតើខាងទីនេះលោកមានការទួយបារម្ភពីប៉ុណ្ណាអញ្ចឹងទៅយើងខ្ញុំមានតែលំតោថាសូមឲ្យមេតាកុំធ្វើការបំផុតបំភ័យលោកដែរសម្រាប់កំហែងលោកទុកឲ្យលោកនឹងធ្វើកិច្ចការងារសម្រាប់ចិត្តដោយសេរីដោយឆន្ទៈរបស់លោកណាដើម្បីឲ្យលោកតើកម្មការបរតដែលនៅអូស្ត្រាលីនឹងតាមទីតាំងមួយនឹងចូលរួមច្រើននៅក្នុងកម្មវិធីនេះការនេះអង្គនេះនោះយើងខ្ញុំជាសមាជិកនៅក្នុងគណៈកម្មការអង្គការក្រុមមើលសិទ្ធិមនុស្សអ
ន្តរជាតិ Human Rights Watch កាលពីថ្ងៃទី28មិថុនាបានចេញផ្សាយនូវរបាយការណ៍ថ្មីមួយស្តីពីបុគ្គលនាយឧត្តមសេនីយ៍មានបាក់ដែលកខ្វក់12រូបរបស់កម្ពុជាដែលនិយាយថានៅប្រកាសថ្ងៃ23កក្កដានឹងដល់ជ្រុលទឹកខ្មៅនឹងស្លាប់អីអញ្ចឹងណាតើលោកចង់សម្ដៅលើក្រុមណាហើយលោកមានអំណរអ្វីទៅប្រកាសដល់បញ្ចេញព័ត៌មាននេះមកបាទនេះតើថាលោកហ៊ុនសែនបើនិយាយពីភាពទៅបើគាត់ចង់និយាយតែពាក្យខ្មែរទៅថាណាចង់ហូបសាច់ឆ្កែហ្នឹងមិនកាយចោលស្កែនឈួតត្រូវម៉ាច់បងអញ្ចឹងហើយយ៉ាងពួកអាកុំនេះចុយម៉ែនេះគឺវាអញ្ចឹងហ្មងនិយាយនឹងត្រូវយើងមើលតែអាស្អីអង្គទូតមួយនៅប្រទេសកូរ៉េនោះឈ្មោះវាអាស្អីដែលប្រើវាទៅឲ្យវារកលុយរកកាក់អីចែកហ៊ុនគ្នាចុះឡើងដល់នោះវាដឹងថាហ្នឹងចាប់តាំងពីឲ្យវាទៅធ្វើការហ្នឹងអាមុនអាឡុងឌីម៉ងអីគ្នាមុនអាហ្នឹងឈ្មោះស្អីសុតឌីណាហ្នឹងអត់រឿងអីសោះនេះចុចនេះចុចនោះចោតប្រកាន់គ្នាអញ្ចឹងចុះនេះទៅវាយខ្នោះយកពីកូរ៉េមកបាត់ឈ្មោះរហូតដល់ឥឡូវរើបអោហើយយកខ្ទេចវាមានន័យយ៉ាងអ្នកកាលណាគេចង់ស៊ីសាច់ឆ្កែហ្នឹងគេថាឆ្កែនៅឈួតនេះពីណាឆ្លើយមិញហ្នឹងត្រូវម៉ាច់មកម៉ាច់រមកណាឆ្លើយនេះគឺវាអញ្ចឹងហ្នឹងដូចអារឿងទឹកខ្មៅវាមិញអញ្ចឹងហ្នឹងចង់ធ្វើអីណាមួយហ៎ណាថាគេណាប៉ាប៉ាកើតខ្លួនឯងគេមានថាគេមានដឹងឯណាហើយបើនិយាយផ្លូវច្បាប់ទៅតុលាការវិញប្តឹងផ្ដល់រមកចាប់គេអីអញ្ចឹងមានភ័ស្តុតាងទេបើលោកទៅយកមកហឺននៅផងនេះភ័ស្តុតាងមកហឺននេះស្រាប់បានណាគេហ្នឹងគេអាមោកហ្នឹងឯងអ្នកនិយាយមានណានិយាយងាប់ហើយអូខេដូចអត់មានអីទេខ្ញុំហាក់ដូចចិត្តដូចចង់លែងទាស់ជាមួយអាមោកហ្នឹងមើលទៅវាដែលពេកទៀតវាមិនដែលតមកទៀតណាតបចំដាក់ឆ្វេងមកដៃឲ្យស៊ីស្លាមកនិយាយត្រង់មិនប្រើអាស្ដាំទេប៉ុន្តែទ្រាំចាំបោះឆ្នោតហើយចាំមើលយ៉ាងម៉េចវាទៅដល់ណាទៅដល់ណាខ្ញុំតាមទៅដល់ណាទៅក្រោមដីសូនខ្លួនខ្ញុំទៅជលេនតុងរលហើយទៅជួបឲ្យតបបានយ៉ាងហោចបានត្បកមកកញ្ញរដែរណាបើដូចជាចេះចុយមកចេះហ្មងណាយីនេះមិនសក់មិនសក់ឲ្យកូនវាថាឲ្យវាខុសអាកូនត្បាញកម៉ា1000ម៉ែត្រនឹងវាត្បាញធ្វើស្អីវា1000ម៉ែត្រកម៉ាយីយីអស់ចាហើយហើយបងប្អូនខ្មែរសម័យនេះទស្សវត្សសតវត្សទី21ដល់ហើយបងប្អូនឲ្យតម្លៃទៅអ្នកត្បាញកម៉ាបងប្អូនចប់ឲ្យតម្លៃអ្នកវិចនំសំយៈធ្វើស្អីក៏ដោយដែលពីគ្រាន់តែពីតូចទៅធំមិនមែនជារបស់ដែលត្រូវឲ្យមនុស្សនឹងប្រើប្រាស់ប្រចាំថ្ងៃដូចកម៉ាអញ្ចឹងខ្មែរអូខេមានខ្មែរប្រើប្រាស់ប្រចាំថ្ងៃប៉ុន្តែមែនតូចមានធំទេកម៉ាប្រើ6ទឹកនិងបដ ாய் 1ម៉ែត្រ2ទឹក1ម៉ែត្រ3ទឹកប៉ុណ្្នឹងណាទៅធ្វើឲ្យធំមកធំយកមកធ្វើម៉េចឲ្យតម្លៃអញ្ចឹងដែរបើយើងឲ្យតម្លៃអញ្ចឹងងងពេក
បើថាអញ្ចឹងអោះច្បាញ់អាដេញណែមែនច្បាញ់ស្អីមួយជាព្រំសម្រាប់ឲ្យអស់លោកស្ដាច់ផែនដីដើរចុះពីយន្តហោះមកវេទិកាហ្នឹងហៅថាព្រំព្រំក្ហមព្រំអីហ្នឹងណាត្បាញអីអញ្ចឹងមកហ្នឹងអូខេរបស់ហ្នឹងវាអាចយកមកប្រើអញ្ចឹងមែនហើយអាម៉ាប្រើកម្មា1000ម៉ែត្រនេះលប់ចុយម៉ែលប់មកដល់នឹងរឿងហ្នឹងដូចភ្លឺភ្លឺចុយម្លាយណាហើយអនាគតនោះវាសុទ្ធតែកម្រោងទៅធ្វើនេះធ្វើនោះភ្លឺចុយម៉ែភ្លឺមកណាចប់ហ្នឹងនិយាយអូខេបងប្អូនប៉ុណ្ណឹងចុះអរគុណបងប្អូនច្រើនអត់មានទេទេសន្យាថានឹងអត់មានទេពីពីស្អែកទៅខានស្អែកព្រោះខ្ញុំចាំធ្វើដំណើរទៅស្អែកហើយណាទៅផ្ទះសបែងវិញទៅដល់រវល់នឹងចៅរវល់អីហ៎ដុតបិជ្រួចដុតអីហ្នឹងឲ្យវាខលមកជាប់រហូតហ្នឹងរួចចប់ប៉ុនជូលៃ4អាហ្នឹងបានអាចដកឃ្លាមកជួបបងប្អូនស្អែកថ្មីដំណើរការធម្មតាមកវិញហើយចុងក្រោយខ្ញុំសូមផ្ដាំផ្ញើបងប្អូនសំខាន់ណាឲ្យយល់ថាអាមោកចឹករុយហើយអាមោកតបាក់រុយហើយអាមោកឆ្កួតបើឆ្កែឆ្កួតវិញបោតត្រឹកហីហីទឹកមាត់ឲ្យខ្លះអាដូច្នេះបងប្អូននៅក្បែរជួមជួបតបាក់ប្រខំឆ្កែឆ្កួតខំផ្នែកឡើងក្ហមអានឹងតោះសម្រាប់ចិត្តឲ្យច្បាស់ពូមានករណីដែលបងប្អូនអាចដោះស្រាយបានខ្ញុំមិនតបឆ្នោតព្រោះសម្ដេចបានរកឃើញមានទឹកខ្មៅដៃ2ដែលអាចអាទី2ឬទី1ចលក់ទៅ24ម៉ោងមកងាប់ដូចខ្ញុំអត់តបឆ្នោតទេខ្លាចងាប់ចោលកូនមានអាណាមើលកូនខ្ញុំចោលអាណាថាសម្ដេចថានេះភ្លីបនេះមើលទៅឬខ្លួនរៀបចំខ្លួនយើងធ្វើមិនឲ្យបានសុខសុវត្ថិភាពមើលប្តីមើលប្រពន្ធមើលកូនមើលចៅមើលបងមើលប្អូនมันស្រួលទេពីថ្ងៃនេះរហូតដល់ថ្ងៃបោះឆ្នោតនិងបោះឆ្នោតហើយតាមឲ្យជាប់តាមឲ្យជាប់ខ្ញុំឯងក៏ខ្ញុំមិនទំនេរដែរខ្ញុំនឹងធ្វើអីមួយក្នុងការយកភ្នែកខ្ញុំទៅមើលពីពិភពការក្នុងពេលបោះឆ្នោតតែខ្ញុំមិនមែនជាអង្គការខ្ញុំមិនមែនជាស្អីទេអត់មានទេប៉ិនត្រូវតែឲ្យដឹងរឿងហ្នឹងមានកិច្ចការឡើងយើងជាសាក្សីមួយនៅរស់មានរូបភាពអាចបង្ហាញគេបានដែរនេះដោយការបោះឆ្នោតឃុំក៏ខ្ញុំរៀបចំអញ្ចឹងដូចគ្នាស្អីដឹងទាំងអស់ណាអាមណ្ឌលណារອບស្លឹកឆ្នោតបិទទ្វារបិទបង្អួចយើងដឹងទាំងអស់អូខេក្នុងពេលនេះខ្ញុំនឹងធ្វើទៀតក្រៅប្រព័ន្ធជាសិទ្ធិរបស់ខ្ញុំក្នុងការទៅមើលយ៉ាងទៅអូខេប្រយ័ត្នខ្លួនប្រយ័ត្នពាក្យសម្ដីប្រយ័ត្នទាំងអស់ដំណើរដើរទៅណាមកណាបើគ្មានការសារៈសំខាន់នេះនៅផ្ទះនៅផ្ទះមើលកូនមើលចៅកុំឲ្យមានបញ្ហាអូខេវានឹងមានហើយវានឹងមានមាននឹងបានទេមិនមែនមានពីក្រៅមានអាណាទេគឺគ្នាគាត់ហ្នឹងឯងពួកគាត់ហ្នឹងឯងដែលគេនិយាយថាបាដៃទី2បាដៃទី3បាដៃទី4ហ្នឹងគេបង្កើតឡើងហ្នឹងហើយដើម្បីឲ្យពិភពលោកជឿវាត្រូវមានស្លាប់អ្នកណាជាអ្នកស្លាប់យើងដឹងនរណាទេ
ហើយមិនដឹងថាគេបង្កើតនៅត្រង់ណាទេចុះបើបង្កើតនៅកន្លែងបងប្អូនហើយបងប្អូនអត់មានកិច្ចការអីសំខាន់សោះដើរទៅឲ្យស្លាប់ស្ដាយមិនដែរអាណាមើលកូនណាមើលចៅដូច្នេះនៅផ្ទះនៅផ្ទះមិនចឹងដូចអារឿងទឹកទឹកខ្មៅអីចឹងអាណាអ្នកបកកើតគាត់ជាអ្នកបកកើតអញ្ចឹងអារឿងមួយទៅដល់ពេលនោះវាមានរឿងអីមួយទៀតគេបកកើតដែរហើយគេឆ្លើយថាគេនោះនឹងគេណាអ្នកស្លាប់យើងអ្នកគ្រោះថ្នាក់នឹងយើងគិតឲ្យវែងឆ្ងាយអូខេផ្ដាំផ្ញើតែប៉ុណ្្នឹងទេហើយអរគុណច្រើនថ្ងៃក្រោយយើងជួបគ្នាទៀតណាសូមអរគុណសូមជម្រាបលា